ដំរីយល់ដៃពេជ្របុនសិតបដញ្ញាក្រុងខ្សែក្រវ៉ាត់ខារ៉ាបាវទម្ងន់55គីឡូក្រាមដោយត្រូវប្រកួតវគ្គបដាច់ប្រត់ជាមួយនឹងកីឡាករថៃស្បៃវែងភេទភូមិនៅល្ងាចថ្ងៃអាទិត្យទី23ខែមិថុនានេះនៅសង្វៀននៃស្ថានីយ៍ទូរទស្សន៍បាយ័នខណៈដែលនៅថ្ងៃជាមួយគ្នានេះឈឿនល្វីក៏ត្រូវសងសឹកជាមួយនឹងជើងខ្លាំងថៃសាមីបានឆ្មែកនៅសង្វៀនផ្សេងមួយទៀត សកលនៃក្លឹបប្រដាល់ចលនាយុវជនកម្ពុជាមរយ៥២គុនខ្មែរពេជ្របុនសិតបានបដិញ្ញាចិត្តយកខ្សែក្រវ៉ាត់ដំបងរបស់ខ្លួនគឺខ្សែក្រវ៉ាត់ខារ៉ាបាវដើម្បីឲ្យកូនៗឃើញថាខ្លួនក៏ជាជើងខ្លាំងគុនខ្មែរម្នាក់ផងដែរ nhưng mà toàn giấy môn tiện tại nhóm chứ không là cam của hạt đời xa đi ca lên sai của bạn mà chỉ được thi muối chắc mình sẵn nên cam đánh nhà bây giờ sai của bạn thi muối bạc luôn nhớ đánh nhà cho ta cho sai của bạn muối mà nhớ tăng cho ta còn ban sai của bạn nên muối đời xa mùi hạt đây đời xa dương tua về ban chờn có dương mà sao cái dương kia để dương chụp bộ tới có dương chia trên khang luôn đấy dương so là cây chuối này nhưng mà nó cuộn trường ảnh sai các bạn bà tục ơi rồi មិនមែនមានតែការប្រកួតដណ្ដើមខ្សែក្រវ៉ាត់រវាងពេជ្របុនសិតនិងភេទភៈភូមិប៉ុណ្ណោះទេដែលគេរំពឹងថាជាគូជួចិត្តនៅល្ងាចថ្ងៃអាទិត្យទី23ដល់ដែរនេះក៏មានចំនួនសងសឹករវាងឈឺល្វីនិងសាមីផងដែរដែលនឹងត្រូវប្រកួតគ្នានៅសង្វៀនមួយផ្សេងទៀតគឺសង្វៀនគុតគុនខ្មែរនៃស្ថានីយ៍ទូរទស្សន៍តទៅក៏ សូមជម្រាបថាពេជ្របុនសិតនិងភេទភៈភូមិនឹងត្រូវប្រកួតគ្នាដណ្ដើមខ្សែក្រវ៉ាត់ខារ៉ាបាវប្រភេទទម្ងន់55គីឡូក្រាមក្រោយប្រកួតសន្សំពិន្ទុជាច្រើនសប្តាហ៍នឹងបានយកឈ្នះដៃគូនៅក្នុងវគ្គពាក់កណ្ដាលប្រដាច់ព្រាត់ក្នុងនោះពេជ្របុនសិតដួលធនផានិតនៅក្នុងទឹកទី5ខណៈដែលភេទភៈភូមិឈ្នះឡាហ្វាន់ដោយពិន្ទុដែលឡៃចំនួនសងសឹករវាងឈឿនល្វីនិងសាមីធ្វើឡើងក្រោយកីឡាករថៃរូបនេះធ្លាប់ដួលឈឿនល្